តែសហជនជាទីគោរពក្នុងឱកាសអនុញ្ញាតឲ្យលោកវ៉ាងយីទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីក្រសួងការបរទេសចិនចូលជួបសម្ដែងការគួរសមនាព្រឹកថ្ងៃទី12ខែតុលាឆ្នាំ2020នៅវិមានសន្តិភាពសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងថាEBA គង់មានថ្ងៃណាមួយនឹងបាត់បង់ប៉ុន្តែកិច្ចព្រមព្រៀងទីផ្សារសេរីរវាងកម្ពុជាចិនគឺនៅឋិតថេរជារៀងរហូត ប្រមុខរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានបង្ហាញពីភាពរីករាយចំពោះការចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជាចិននេះពេលនេះដោយសម្ដេចបញ្ជាក់ថាប្រព័ន្ធអនុគ្រោះពន្ធអ្វីៗទាំងអស់លើកលែងតែអាវុធEBAដែលផ្ដោតដោយសហភាពអឺរ៉ុបគង់តែបាត់បង់នៅថ្ងៃណាមួយមិនខាន់ប៉ុន្តែពាណិជ្ជកម្មសេរីរវាងកម្ពុជាចិននិងនៅជាប់ជារៀងរហូតការលើកឡើងរបស់សម្ដេចតេជោហ៊ុនសែនបានធ្វើឡើងក្
ជាប់សម្ដែងការគួសមនៅវិមានសន្តិភាពនៅព្រឹកថ្ងៃទី12ខែតុលាឆ្នាំ2020លោកអៀងសផាឡែតជំនួយការផ្ទាល់សម្ដេចតេជោហ៊ុនសែនបានអះអាងប្រាប់ក្រុមអ្នកសារព័ត៌មាននៅក្នុងជំនួបនោះសម្ដេចតេជោហ៊ុនសែនបានវាតម្លៃខ្ពស់ចំពោះកិច្ចប្រឹងប្រែងពាណិជ្ជកម្មសេរីរវាងកម្ពុជាចិនលោកបញ្ជាក់បន្ថែមយ៉ាងដូចនេះថាជំនួបរវាងសន្តិអគ្គមហាសេនាបតីតេជោហ៊ុនយុរ៉ុនត្រីហ៊ុនសែនជាមួយឯកឧត្តមវង្សជីទ
านฟอมน้อมในปีปรำชาสู่สกตุกจูนโปซับซาตกาโปอัมปีอาดอมซีจิงปิงอาดอมลีโกเชงจูนดอสันไดตะโจปีนุตติดอาดอมบานฟอมน้อมในปีปรำชาสู่สกตุกอัมปีประชาชนปีมดจันจูนดอสันไดตะโจหนึ่งจูนโปสันไดไอบานชุบสกปรกลอบอร์โบนำใบดักน้อมประชินจากกัมพูชีชูตะมุกติดอาดอมបានមានប្រសាសន៍បន្តថាដំណើរទស្សនកិច្ចរបស់សម្តេចតេជោទៅកាន់ប្រទេសចិនកាលពីខែ2កន្លងទៅគឺឆ្លោះបញ្ចាំងអំពីការយកចិត្តទុកដាក់ឆ្លោះបញ្ចាំងអំពីស្នាមចិត្តដ៏ល្អប្រសើររបស់សម្តេចតេជោចំពោះប្រជាជនចិនចំពោះរដ្ឋាភិបាលចិនពីនោះទៅទៀតក៏ឆ្លោះអំពីភាពស្និទ្ធស្នាលនិងភាពរឹងមាំអំពីទំនាក់ទំនងនិងការយកចិត្តទុកដាក់អំពីតំណែងរវាងកម្ពុជានិងចិនផងដែរពីនោះទៅទៀតសន្តានចិត្តរបស់សម្តេចតេជោនេះមិនត្រឹមតែចំពោះប្រជាជនចិនទេគឺចំពោះប្រជាជនទូទាំងពិភពលោកតែម្ដងជាអាចកន្លងមកការទទួលប្រជាជនដែលជាប់កាំងស្ទះនៅលើសមុទ្រគឺជាកាយវិការមួយដែលឆ្លុះបញ្ចាំងអំពីសន្តានចិត្តមនុស្សធម៌របស់សម្តេចតេជោដែលនៅពេលនោះអន្តរជាតិទាំងមូលបានទទួលស្គាល់ថាប្រជាជាតិកម្ពុជាគឺជាប្រទេសតូចមួយប៉ុន្តែមានបេះដូងធំអាដាមក៏បានគោរពរាយការណ៍ជូនសម្តេចតេជោអំពីកិច្ចពិភាក្សារវាងអាដាមផ្ទាល់ជាមួយនឹងអាដាមឧបនាយករដ្ឋមន្ត្រីហៅនំហុងជាមួយអាដាមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសអំពីកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងចិនលើគ្រប់វិស័យនិងមានភាពទូលំទូលាយអាដាមបានមានប្រសាសន៍ថាកិច្ចពិសានេះបានឈានទៅដល់ការយល់ព្រមរវាងភាគីទាំងពីរថានឹងបន្តជំរុញកិច្ចសហប្រតិបត្តិការឲ្យកាន់តែស៊ីជម្រៅថែមទៀតហើយពីនោះទៅទៀតអាដាមក៏បានជម្រាបជូនសម្តេចតេជោថាចិននៅតែបន្តគាំទ្រកម្ពុជាយ៉ាងរឹងមាំជាទីបំផុតធ្វើយ៉ាងណាឲ្យកម្ពុជារក្សាឲ្យបាននូវអធិបតេយ្យនិងភាពថ្លៃថ្នូររបស់កម្ពុជាជាការឆ្លើយតបសម្តេចតេជោបានថ្លែងអំណរគុណជូនចំពោះការប្រាំផ្ញើសួរសុខទុក្ខអំពីអាដាមស៊ីអាដាមលីនិងប្រជាជនជាមិត្តចិនជូនចំពោះសម្តេចផ្ទាល់ហើយសម្តេចក៏បានសូមថ្លែងអំណរគុណផងដែរចំពោះការវាតម្លៃខ្ពស់ចំពោះទំនាក់ទំនងរវាងកម្ពុជានិងចិនរបស់អាដាមវ៉ាងជីសម្តេចក៏បានឆ្លៀតឱកាសនោះសម្ដែងនៃការអបអរសាទរជូនចំពោះមិត្តចិនដែលបានទប់ស្កាត់ទទួលបានជោគជ័យក្នុងការប្រយុទ្ធប្រឆាំងជំងឺ COVID-19 សម្តេចតេជោបានមានប្រសាសន៍ថាប្រទេសចិនមានប្រជាជនជាង1,000,000លាននាក់ប៉ុន្តែអ្នកដែលទទួលរងនឹងជំងឺ COVID គឺមានភាគរយដែលតិចបំផុតបើប្រៀបធៀបទៅនឹងប្រទេសដទៃក្នុងនេះប្រទេសចិនគឺមានសមត្ថភាពគ្រប់គ្រាន់និងបានទប់ស្កាត់ជំងឺ COVID-19 បានយ៉ាងជោគជ័យពីនោះទៅទៀតសម្តេចតេជោក៏បានសម្ដែងនូវការគាំទ្រនិងសម្ដែងនូវការអបអរសាទរចំពោះកិច្ចពិភាក្សាប្រកបដោយផ្កាយផ្លែផ្ការវាង
អាដាមវ៉ាងជីជាមួយនឹងអាដាមឧបនាយករដ្ឋមន្ត្រីហៅនំផុងអាដាមឧបនាយករដ្ឋមន្ត្រីប្រាក់សកលរដ្ឋមន្ត្រីក្រសួងការបរទេសពីនោះទៅទៀតដែរសម្ដេចក៏បានជំរាបជូនអាដាមវ៉ាងជីជាសង្ខេបអំពីដំណើរការនៃការទប់ស្កាត់ជំងឺ COVID-19 នៅប្រជាណាចក្រកម្ពុជាក៏ដូចជាដំណើរការសេដ្ឋកិច្ចរបស់កម្ពុជាសម្ដេចបានមានប្រសាសន៍ថាការទប់ស្កាត់ជំងឺ COVID-19 ទទួលបានជោគជ័យនោះសោតគឺប្រជាជនកម្ពុជាបានអនុវត្តតាមគោលការណ៍របស់រាជរដ្ឋាភិបាលគោលការណ៍របស់ក្រសួងសុខាភិបាលពីនោះទៅទៀតរាជរដ្ឋាភិបាលកម្ពុជាក៏មានយន្តការច្បាស់លាស់ក្នុងការទប់ស្កាត់ជំងឺ COVID-19 នេះជាទីបញ្ចប់សម្ដេចតេជោបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតជូនចំពោះមិត្តចិនដែលបានផ្ដល់ជំនួយដល់កម្ពុជាយើងហើយសម្ដេចបានមានប្រសាសន៍ថាការចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនៅថ្ងៃនេះគឺមានសារៈសំខាន់ណាស់EBA គង់មានថ្ងៃណាមួយនឹងបាត់បង់ប៉ុន្តែកិច្ចព្រមព្រៀងទីផ្សារសេរីរវាងកម្ពុជានិងចិនគឺនៅកម្ពុជាគឺនៅជារៀងរហូតបាទសូមអរគុណកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជាចិនត្រូវបានចុះហត្ថលេខានៅថ្ងៃទី12ខែតុលាឆ្នាំ2020អំឡុងទស្សនកិច្ចផ្លូវការរបស់លោកវ៉ាងយីនៅក្នុងប្រទេសកម្ពុជាកិច្ចព្រមព្រៀងនេះនឹងលុបបំបាត់រនាំងពន្ធលើទំនិញជាច្រើនដែលកម្ពុជានាំចេញទៅប្រទេសចិននិងពីប្រទេសចិនចូលមកប្រទេសកម្ពុជាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជាចិនត្រូវបានរដ្ឋាភិបាលប្រទេសទាំងពីររំពឹងថានឹងពង្រីកទំហំពាណិជ្ជកម្មនិងលំហូរវិនិយោគរវាងប្រទេសកម្ពុជាចិនកាន់តែច្រើនឡើងទៀតនៅឆ្នាំបន្តនៅក្នុងជំនួបជាមួយសម្ដេចតេជោនោះដែរប្រមុខការទូតចិនបានវាតម្លៃខ្ពស់អំពីទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរកម្ពុជាចិនលោកបាននាំមកនៅការផ្ដាំផ្ញើសួរសុខទុក្ខនិងជូនពរសពសាធុការពីសំណាក់ប្រធានាធិបតីស៊ីជីនពីងនិងនាយករដ្ឋមន្ត្រីចិនលីខឺឈៀងក៏ដូចជាប្រជាជនចិនជូនចំពោះសម្ដេចតេជោហ៊ុនសែនអាយដាមបានជម្រាបជូនសម្ដេចតេជោថាចិននៅតែបន្តគាំទ្រកម្ពុជាយ៉ាងរឹងមាំជាទីបំផុតធ្វើយ៉ាងណាឲ្យកម្ពុជារក្សាឲ្យបាននូវអធិបតេយ្យនិងភាពថ្លៃថ្នូររបស់កម្ពុជានេះជាការបញ្ជាក់របស់លោកអៀងសផាឡេតនៅក្នុងជំនួបលោកវ៉ាងយីបានរំលឹកអំពីដំណើរទស្សនកិច្ចរបស់សម្ដេចតេជោហ៊ុនសែនទៅកាន់ប្រទេសចិនអំឡុងពេលដែលប្រទេសចិនរីករាលដាលជំងឺ COVID-19 កាលពីខែកុម្ភៈកន្លងទៅដែលលោកចាត់ទុកថាជាការឆ្លោះបញ្ចាំងអំពីការយកចិត្តទុកដាក់និងសន្តានចិត្តដ៏ល្អប្រសើររបស់សម្ដេចចំពោះប្រជាជននិងរដ្ឋាភិបាលចិនហើយក៏ឆ្លោះបញ្ចាំងអំពីភាពស្និទ្ធស្នាលនិងភាពរឹងមាំអំពីទំនាក់ទំនងកម្ពុជានិងចិនផងដែរជាការឆ្លើយតបសម្ដេចតេជោនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណចំពោះការផ្ដាំផ្ញើសួរសុខទុក្ខរបស់ប្រធានាធិបតីចិនស៊ីជីនពីងលោកលីខឺឈៀងនាយករដ្ឋមន្ត្រីចិននិងប្រជាជនចិនសម្ដេចក៏បានថ្លែងអំណរគុណផងដែរចំពោះការវិដំឡៃខ្ពស់ចំពោះទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជាចិនរបស់លោកវ៉ាងយីសម្ដេចបានសម្ដែងនៅការអបអរសាទរចំពោះកិច្ចពិភាក្សាប្រកបដោយផ្លែផ្ការវាងលោកវ៉ាងយីជាមួយនឹងឧបនាយករដ្ឋមន្ត្រីហៅនំហុងក៏ដូចជាឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនសម្ដេចក៏បានថ្លែងអំណរគុណចំពោះមិត្តចិនដែលបានផ្ដល់ជំនួយដល់កម្ពុជាផងដែរ